បាទសួស្តីពុកម៉ែបងប្អូនទាំងអស់គ្នានិងសម្រាប់បងប្អូនដែលត្រូវការចំណូលបន្ថែមហើយបងប្អូនអត់ដឹងថាទៅស្ថាប័នឬក៏ទៅកន្លែងណាដែលផ្ដល់ចំណូលបន្ថែមបងប្អូនបន្ទាប់ពីការងារស្នូលបានន័យថាការងារទី2របស់បងប្អូនបាទចូលរួមជាមួយខ្ញុំបាទបាទពីក្រុមហ៊ុន121 Coffee នឹងផ្ដល់ឱកាសការងារជូនបងប្អូនដែលត្រូវការការងារបាទក្នុងការងាររបស់យើងនេះគឺលក្ខណៈជា freelancer មានន័យថាបងប្អូនមិនបាច់ចំណាយលុយកាក់សូម្បីតែមួយសេនបងប្អូនចំណាយពេលតែក្នុងមួយថ្ងៃកន្លះម៉ោងទៅ1ម៉ោងទេក្នុងការ promote ចូលអតិថិជនគោលដៅរបស់បងប្អូនបាទបងប្អូនអាចទទួលបានប្រាក់កម្រៃមួយថ្ងៃអាចឬក៏អាចចន្លោះពី50ទៅ100ដុល្លារបាទអញ្ចឹងនឹងចាំអីទៀតបងប្អូនបាទអញ្ចឹងចំពោះបងប្អូនដែលមានអតិថិជននៅតាមបណ្ដាខេត្តផ្សេងៗបងប្អូនក៏អាចឲ្យពួកគាត់ដាក់ពាក្យស្នើតាមរយៈបងប្អូនដែរអញ្ចឹងបងប្អូនមិនមែនបងប្អូនគឺជាអ្នកលក់ទេបងប្អូនគឺជាអ្នកដែលប្រឹក្សាទៅលើឥណទានម៉ូតូអញ្ចឹងមួយទៀតក៏មានផលិតផលជាអេឡិចត្រូនិកដែរក្នុងករណីអតិថិជនគាត់ចង់បាននៅខេត្តណាក៏យើងមានឲ្យគាត់ដែរបាទហ្នឹងហើយសូមអរគុណច្រើនបងប្អូន។